បាទសួស្តីប្រិយមិត្តក្នុងបណ្ដាញ YouTube ទាំងអស់គ្នាសេតិចសូមអនុព័ត៌មានមួយគឺ Oppo ប្រកាស Smartphone ថ្មី App 7ផ្លូវការអមដោយរចនាបថ Design ទាន់សម័យនិងបច្ចេកវិទ្យាទំនើបជាច្រើនបន្ទាប់ពីព័ត៌មានបែកធ្លាយជាច្រើនកន្លងមកទីបំផុតក្រុមហ៊ុន Oppo បានប្រកាសចេញជាផ្លូវការនៅស៊េរីថ្មីកាលពីថ្ងៃទី26ខែមីនាកន្លងទៅនៅទីក្រុងប៉េកាំងនៅទីក្រុងឌូបៃប្រទេសឥណ្ឌា Oppo S7 គឺជា smartphone ស៊េរីថ្មីចុងក្រោយដែលមានរូបរាងនិងលក្ខណៈពិសេសជាច្រើនជាពិសេសគឺទូរស័ព្ទស៊េរីថ្មីនេះបានរក្សានៅកិត្តិនាមរបស់ក្រុមហ៊ុនជាអ្នកឯកទេស selfie ឈានមុខគេការរចនាស្រស់ស្អាតប្រកបទៅដោយភាពអត់ខ្ចោះនិងបច្ចេកវិទ្យាឈានមុខគេសម្រាប់ App 7 បានធ្វើឲ្យទូរស័ព្ទស៊េរីថ្មីនេះទទួលបានការកោតសរសើរយ៉ាងខ្លាំងពីសំណាក់អ្នកគ្រប់គ្រងនិងអ្នកប្រើប្រាស់ទូទៅ Oppo S7 ត្រូវបានអភិវឌ្ឍលើ3ចំណុចទាំងផ្នែកខាងក្នុងនិងខាងក្រៅសម្រាប់ Oppo ត្រកូល F នេះគឺរូបរាងកាន់តែស្អាតជាមួយនឹងអេក្រង់ដ៏ធំ notch screen and notch screen កាមេរ៉ាទំនើបនិងប្រព័ន្ធប្រតិបត្តិការកាន់តែងាយស្រួលជំនួសការផ្នែកសិល្បៈផ្ទាល់ខ្លួនដ៏អស្ចារ្យ Oppo S7 ត្រូវបានបំពាក់ដោយកាមេរ៉ាទំហំ25មេហ្គាពីក្សែលដែលជាកាមេរ៉ា selfieដំបូងបង្អស់ដែលមានទំហំធំជាងគេសម្រាប់ការថត selfie ស្អាតបែបធម្មជាតិនាពេលថ្ងៃនិង selfie ច្បាស់ល្អនៅពេលយប់ក៏ដោយជាពិសេសទៅទៀតក៏នៅមានមុខងារV-Fit Mode ដែលផ្ដល់នៅកម្រិតពណ៌ពេញលេញស្រស់ស្អាតបូករួមទាំងរូបAOR Striker ស្អាតស្អាត Sensing Tempting មិនតែប៉ុណ្ណោះកាមេរ៉ាមុខរបស់ S7 ក៏មានបំពាក់នៅបច្ចេកវិទ្យា AI Beauty 2.0 ថ្មីដែលធ្វើឲ្យការថតរូប selfie របស់អ្នកកាន់តែអស្ចារ្យមួយជាមួយនឹងដំណោះស្រាយនៃភាពស្អាតជាង9លាននិងបច្ចេកវិទ្យានៃការចំណាំចំនួន296ចំណុចដែលអាចធ្វើឲ្យរូបភាពរបស់អ្នកបង្ហាញមានភាពស្អាតបែបធម្មជាតិអេក្រង់ធំដ៏ធំទូរស័ព្ទដៃស្រួយថ្មីមួយនេះមាននៅអេក្រង់ធំពេញទំហំ 6.23 និង 19.9 ដែលជា smartphone ទី1ដែលផ្ដល់នៅរូបភាពតាក់ទាញយ៉ាងខ្លាំងសម្រាប់ការទេសនា S7 ក៏បានបំពាក់ដោយបច្ចេកវិទ្យា scan ផ្ទៃមុខរួមទាំងផ្ទៃរូបរាងនិងស្រស់ស្អាតផងដែរដែលដូចជាផ្កាយរះក្នុងផ្ទៃមេឃងងឹតយ៉ាងដូចនោះដែរជាមួយនឹងការរចនាអេក្រង់ស្រស់ស្អាតនិងទំនើបស៊ីដាច់គេ S7 នឹងផ្ដល់នៅជូនអ្នកនៅបទពិសោធន៍ក្នុងការទេសនាដ៏អស្ចារ្យជាមួយនឹងទស្សនៈ
ជាមួយនឹងទូរស័ព្ទស៊េរីថ្មីនេះរូបភាពខ្លាំងទាំងខាងក្នុងនិងខាងក្រៅជាងនេះទៅទៀត Oppo S7 ក៏បានបំពាក់មកជាមួយនឹងប្រព័ន្ធ Color OS 5.0 system ជាមួយនឹង system របស់ Oppo ចុងក្រោយដែលបាន update ដំណើរការដោយប្រព័ន្ធ Android 8.1 ជាចំនួនចុងក្រោយដែលធ្វើឲ្យដំណើរការបានរលូនល្អនិងមានភាពវៃឆ្លាតនៅក្នុងការបែងចែកនិងបង្ហាញនូវព័ត៌មានលម្អិតនៃជើងហោះហើរការទិញទំនិញតាមអ៊ីនធឺណិតតាមដានការបញ្ជាទិញជាដើម Oppo S7 បានសម្ពោធរូបរាងជាលើកដំបូងនៅប្រទេសឥណ្ឌាមានដូចជាពណ៌ក្រហម Solarite ពណ៌ប្រាក់ Moon Lines Silver និងតួខ្លួនជាប្រភេទ Glass Design និងពណ៌ខ្មៅ Diamond Black តួខ្លួនជាប្រភេទ Glass Design ព្រមទាំងមានក្រឡាដូចជាពេជ្រដែលជាចំណុចដ៏ពិសេសសម្រាប់តេទាញអ្នកប្រើប្រាស់ទូទៅជាពិសេសគឺយុវវ័យតែម្ដងចំពោះ Oppo S7 Root 64 GB តម្លៃជាង និង Oppo S7 Root 128 GB មានតម្លៃជាង នៅពេលនេះ Oppo S7 ទើបតែបានសម្ពោធនិងលក់នៅថ្ងៃទី2ខែមេសាឆ្នាំ2013នៅក្នុងទីផ្សារប្រទេសឥណ្ឌាសូមអរគុណសូមជម្រាបលាអ្នកដែលមិនទាន់ Subscribe ជួយសហការជាមួយផងដើម្បីបាននូវព័ត៌មានថ្មីៗសូមអរគុណសូមជម្រាបលា